ទី2បើលោកម្ចាស់រួឃើញហើយថាម្ចាស់ចង់រៀនអីហើយថាអូអញចង់នេះដូចពួកយើងអ្នកបួសពួកយើងអ្នកបួសទាំងអស់គ្នាហ្នឹងស្រាប់មានទេពកោសលរៀងរៀងខ្លួនព្រះអង្គខ្លះត្បិតតែបួសអញ្ចឹងបែរអាក្នុងចិត្តរបស់លោកហ្នឹងមិនចង់អញ្ចឹងទេអង្គខ្លះលោកចង់ទៅធ្វើឯណាពេទ្យសัตว์ពេទ្យអីណាទៅមើលគោមើលក្របីឯណានោះព្យាបាលអីចឹងទៅមនុស្សវាកើតមកផ្សេងគ្នាណាកណាជីវិតកណាពីតូចអត់ចង់ធ្វើគ្រូធ្វើអីទេកណាកណាអ្នកធ្លាប់ទូលប្រគេនកណាពីតូចប្រាថ្នាទៅរឿងមួយទេកណាចង់ក្លាយជាអ្នកប្រដាល់ណាណាណាអត់ចូលចិត្តទេអត់ចូលចិត្តស្លូតស្លូតទេនៅពីតូចចូលចិត្តធ្វើកិច្ចការណាដែលឈឺសាច់ដូចជាលេងពួនលើដើមឈើហក់ទលាក់មកក្រោមជុលទឹកជក់អីអាវាបាក់ដៃបាក់ជើងណាហ្នឹងចូលចិត្តណាស់ណាមិនដឹងយ៉ាងម៉េចកើតមកវាមានធម្មជាតិនឹងមកជាមួយហើយក៏បានបំពេញបំណងខ្លះជីវិតអ្នកប្រដាល់ហ្នឹង3ឆ្នាំអីចឹងដែរណាណាធ្វើអ្នកប្រដាល់រហូតរហូតដល់យូរយូរទៅគាត់តែគេឃើញមុខគេលេងឲ្យកូនគេមកចិត្តយើងណាដល់ប៉ុន្តែជីវិតវាផ្លាស់ប្ដូរនេះផ្លាស់ប្ដូរក្រោយមកក៏ឈប់ពេញចិត្តខាងហ្នឹងទល់មកបួសអញ្ចឹងយោបល់មួយទៀតឆ្លើយទៅម្ចាស់សំរនថាពេលដែលយើងរស់ឃើញអ្វីដែលជាមរតករបស់យើងហើយអាហ្នឹងអំណោយធម្មជាតិហ្នឹងក្មួយអាហ្នឹងអំណោយធម្មជាតិហ្នឹងបើសិនជារស់ឃើញហើយរបស់អស់ទៅនឹងវាប្រៀបបានដូចជាពេជ្រដែលមិនតន់ឆ្នៃអញ្ចឹងយើងឆ្នៃវាទៅតាមរយៈការរៀនសូត្រហ្នឹងអាហ្នឹងមកឆ្នៃឯងម្ចាស់បើលោកម្ចាស់ចូលចិត្តតែងនិពន្ធម្ចាស់ឆ្នៃតែងនិពន្ធហ្នឹងទៅទៀតឆ្នៃរឿងហ្នឹងមួយទៅលោកម្ចាស់ដោះខាត់វាដោះខាត់យូរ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 វានឹងคล้ายទៅជារបស់ដែលកាត់ថ្លៃមិនបានបើម្ចាស់ចូលចិត្តស្មូតមិនបាច់ធ្វើអីទេប្រឹងស្មូតអូคล้ายទៅជាប្រឡាត់អ៊ុនមកទេស្មូតឯមួយថ្ងៃថ្ងៃរឿងទុកខាងនេះចាំងស្មូតអូណានេះអូណានេះណាលោកចាស់ពងស្រានគេទេនឹងលោកដោះខាត់ខាងស្មូតដែរប៉ុន្តែគ្រាន់តែល្បីបើអត់ដែលមានណាហៅស្មូតសោះហើយស្មូតដល់កណាមកទេសនាបានស្មូតហើយកណាមួយឆ្នាំគេមុនទេសនាម្ដងនឹងមែនទេមួយឆ្នាំមកក្រេដួលបាត់មានអីសង្ឃឹមទៀតចប់បាត់ហើយណាចឹងបើក្មួយណាជំនាញខាងអីរੂអាហ្នឹងឲ្យឃើញណាក្មួយណាមួយណារੂអាហ្នឹងឲ្យឃើញណាបើរੂអត់ឃើញទេជំនាញដែលយើងប្រើទុកសម្រាប់ប្រើប្រាស់ជីវិតណាអត់អាចคล้ายទៅជាអ្នកជំនាញខាងហ្នឹងច្បាស់លាស់ទេអត់ទេក្មួយរៀនមិនក៏អត់ទៅរួចដែរពីព្រោះក្នុងធម្មជាតិវាមានអាហ្នឹងហើយបើរੂឃើញហើយត្រូវប្រើប្រាស់គោលការណ៍4នៅក្នុងពុទ្ធសាសនាឥឡូវថារកឃើញថាចង់រៀនអក្សរសាស្ត្រខ្មែរចង់ក្លាយទៅជាអ្នកនិពន្ធដោះខាត់វាដោយប្រើគោលការណ៍4ទី1ត្រូវបណ្ដោះឆន្ទៈស្រឡាញ់អ្វីដែលជារបស់យើងកំពុងតែធ្វើហ្នឹងទេណាអមថាម្ចាស់ស្រឡាញ់អក្សរសាស្ត្រអត់ដែលអានសភៅផងថ្ងៃថ្ងៃអង្គុយតែលេង Facebook ឯងមានតែចាត់កវីឯងកើតពាក្យថាឆន្ទៈហ្នឹងមានន័យថាព្យាយាមស្រឡាញ់ហើយស្រាវជ្រាវធ្វើយ៉ាងម៉េចដោះខាត់អ្វីដែលជារបស់យើងហ្នឹងឲ្យបានចាស់ស្ដាប់បានទេទេស្ដាប់បានទេអត់អីទេក្មួយខ្លះអត់ចាប់អារម្មណ៍ទេក្មួយខ្លះក៏អត់ចាប់អារម្មណ៍នឹងជីវិតគាត់ទេអាហ្នឹងក៏បានដែរដល់ពេលគេឡើងអស់ហើយយើងនៅដដែលណាហើយចាប់ដើមយើងអស់អ្វីដែលយើងអាចធ្វើបានត្រឹមត្រូវកំសត់តាម Facebook ប៉ុណ្ណឹងហើយមិត្តភក្តិយើងបែកគ្នា10ឆ្នាំអូអានេះណាស់សម្លាញ់ប៉ុណ្ណឹងចប់ហើយហើយយើងនៅតែវេទនាដដែលជីវិតគឺយ៉ាងដូចនេះទី2ក្មួយលោកម្ចាស់ត្រូវបណ្ដោះក្តីស្រឡាញ់ឆន្ទៈចំពោះអ្វីដែលយើងកំពុងតែដោះខាត់ឲ្យคล้ายទៅជាជំនាញរបស់យើងទី2វិរិយៈព្យាយាមប្រសងខំមកទេណាញោមយើងងើបតាំងម៉ោង3ម៉ោង4លក់អីវ៉ាន់ណាលេងម៉ោង7ផងមិនតាន់បើកភ្នែកផងចប់ហើយអាហ្នឹងរកកន្លែងចេះឃើញទេវាយជួងឡើងចង់បែកពហិហើយមិនតាន់កម្រើកផងនេះថាវាយជួងឆ្កែភ្ញាក់ពេញវត្តហើយយើងមិនតាន់កម្រើកផងអាហ្នឹងចប់ហើយទេមិនថាចឹងទេតែចឹងនៅវត្តដឹងឆ្កែវត្តតែលោកវាយជួងវាលួណាទី1ឆន្ទៈទី2វិរិយៈទី3ចិត្តតៈយកចិត្តទុកដាក់ក្មួយ ឥឡូវនេះអត់តាន់គិតថាយ៉ាងម៉េចទេប៉ុន្តែពេលដែលមានការប្រឡងជ្រើសរើសណាមួយឱកាសមួយនឹងមកដល់នៅក្នុងជីវិតអត់មានដែលនរណាកសាងអង្គរវត្តលើកមកដល់ដាក់ទេវាចេញពីថ្មមួយដុំទេម្ចាស់ណាហើយអង់គ្លេសកណាដែលអាចប្រើបាននៅលើឆាកអន្តរជាតិក្តីទៅរៀននៅក្រៅក្តីកាត់ចេញពីរៀននៅនេះទៅកណានេះវត្តត្រីសនេះនេះរៀននៅទីតាំងនឹងផងនេះប៉ុន្តែអាគារចាស់គេវាយចោលទៅនេះរៀនហ្នឹងណាឆ្នាំ93រៀន What is your name? What is this? This is a dog. This is a cat. ចេញពីរៀនទៅហើយ this is a dog, this is a cat ដើរទិញនឹងឲ្យញោមថាលោកនោះមិនចេះស៊ី dog a cat, dog a cat មិនឈប់ចូលសោះអញ្ចឹងវាចង់ចេះស្រឡាញ់ភាសានឹងចេញទៅខ្យល់អញ្ចឹងចេះភាសានឹងល្អណាស់ណារៀនចេញទៅខ្យល់អញ្ចឹងចូលចិត្តរៀន this is a cat, this is a dog, this is a girl, this is a boy on the bed អញ្ចឹង Now look at the picture on page 45អញ្ចឹងនៅតែចាំគេណាចិត្តៈចាស់យកចិត្តទុកដាក់ក្មួយក្មួយត្រូវតែយកចិត្តទុកដាក់ឲ្យបាន ការងារនេះសំខាន់ណាស់ជីវិតណាស់ក្មួយប្រគល់ណាម្ចាស់កុំបណ្ដោយចិត្តឲ្យទៅរសាត់អណ្ដែតឥតប្រយោជន៍ទាញវាយកមកប្រើប្រាស់នៅក្នុងអ្វីដែលជាប្រយោជន៍ចិត្តៈលំចាស់ចិត្តៈបញ្ចិត្តនេះលំបាកណាស់ព្រោះនៅក្មេងៗចេះអូឆាវបំបានទេណាកណាធ្លាប់ដូចលំចាស់ដែរណាកាចក៏កាចហើយបើឆោតក៏ឆោតដែរងាយគេនឹងទាញគេនឹងប្រាប់ពុះចិត្តក្មេងទេណាចាំមិនព្រះលោកឲ្យយើងចម្រើនសមាធិនិងអប់រំចិត្តព្រោះចិត្តនេះតើអប់រំបានប្រើជាប្រយោជន៍បានធំណាស់យកចិត្តទុកដាក់កុំខ្ជិលកុំខ្ជិលអានសភៅមួយអានបណ្ណាល័យមានស្អាតណាស់គ្រូយើងល្អល្អច្រើនសួរគាត់យើងអត់មានពេលច្រើនជួបគាត់ទេទី4វិមង្សាត្រេះរិះរោគហេតុផលក្នុងការដោះខាត់ជំនាញរបស់ខ្លួននឹងឲ្យបានល្អនេះជាអាចកំបាំងនៃការទទួលជោគជ័យរបស់មនុស្សគ្រប់រូបទាំងអស់ហើយកណាដែលបានទៅរៀននៅអាមេរិកហ្នឹងទី1បានអាហារូបករណ៍ពីសាកលវិទ្យាល័យ Harvard គេឲ្យហើយទី2ចង់ដឹងអ្នកណាអ្នកឲ្យបច្ច័យទៅរៀន ទី2អាហារហ្នឹងមិន100%ទេអាហារហ្នឹងបានមកចំណែកធំប៉ុន្តែមកចំណែកទៀតនោះគឺឯកឧត្តមទេសាបាលទៅនេះគេជាតិជាចន្ទោនិងលោកជាគ្រីស្នាហ្នឹងអ្នកបំពេញបន្ថែមនៅការចំណាយមួយចំនួនកណាប៉ុន្តែលោកម្ចាស់អាចធ្វើកិច្ចការហ្នឹងល្អបានជាងកណាទៀតកណាមិនមែនជាសិស្សឆ្លាតទេលោកចាស់ជាមនុស្សឆ្លាតកណាមើលតែប្រភេទដឹងងុយដេកទៅហើយងុយសឹងទៅហើយអរគុណ បាទ។